នដៅគ្រួសាររីករាយសុខភាពល្អញ៉ាំហ្វ្រេសស៊ីបង្កាត់ Sugar Free មានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានអាសេម៉ុចជម្រើសបំបត្តិអស់ស្លេះល្អបំផុតសម្រាប់គ្រួសារអាសេម៉ុចសម្បកកញ្ចប់ថ្មីរសជាតិក្រូច AIA សម្រាប់ជីវិតដំណោះស្រាយធានារ៉ាប់រងជីវិតសម្រាប់ការព្យាបាលជំងឺធ្ងន់ធ្ងរឥឡូវនេះបងប្អូនទាំងអស់គ្នាការប្រកួតគ្នាមួយទល់មួយរវាងបូរលីនជាមួយនឹងកូស្មាក់ដែលគាត់មានស្រីបុគ្គលបាទអញ្ចឹងយើងសូមចុះឲ្យគាត់លេងចុះគិតទៅក្រុមនេះយើងគ្រាន់តែរឿងស្នេហាសោះក៏ឈ្លោះគ្នាដែរណោះចុះឧទាហរណ៍ថាអញ្ចេះស្រាប់តែកូស្មាក់មិនចេញលេងដល់បូរលីនលឺរឺមិនកូស្មាក់ចេញខុសគិតមិនឲ្យកូស្មាក់ពីដៃបូរលីនវិញចាហ្នឹងរឿងប្តីពន្ធគេរឿងគ្រួសារគេអូនឯងមិនចេះទេទៅបងចាត់ចែងទៅបងចាត់ចែងណាព្រៃក្នុងគេយំដឹងថាមានរឿងអីរឿងអីតើគ្រួសាររបស់គាត់ឥឡូវតាមតាទៅឥឡូវចាំមើលវិញថាកុសមៈចេញនៅទូណាសូមនិយាយទស្សនាដូចតទៅកម្មវិធីនេះឧបត្ថម្ភធំដោយតើអ្នកចង់បានសុខភាពល្អមែនទេ Fresy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Fresy ទឹកប៉ោមមានវីតាមីនច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់ Fresy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Fresy មីកផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំ Fresy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Fresy ល្អសម្រាប់អ្នកបាកាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េបាកាជំនួយស្មារតីក្នុងការបើកបរបាកាបានសាមជាតិស្រវឹងបាកាលើពីភេសជ្ជៈប៉ូវកម្លាំងអាសេម៉ុចជំរឿបំបត្តិក្អកស្លេះល្អបំផុតសម្រាប់គ្រួសារអាសេម៉ុចអស្លេះគឺបាត់ក្អក AIA សម្រាប់ជីវិតគឺជាដំណោះស្រាយធានារ៉ាប់រងជីវិតដំបងគេបង្អស់នៅកម្ពុជាដែលផ្ដល់ការការពារលើជំងឺធ្ងន់ធ្ងរមហារីដាច់សរសៃឈាមខួរក្បាលថ្លើមសួតនិងបេះដូងចាប់ពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលចុងក្រោយទាំងក្នុងនិងក្រៅប្រទេសYeah.
ៀបសួរចាអុយបាទខ្ញុំឆ្ងល់នេះមិញតែបងតែទីត្រូវនេះបាទប្តីខ្ញុំប្រាប់ច្បាស់ណាស់ខ្ញុំចូលទូលេខ3ហ្នឹងគេសញ្ញោមកមិញលេខ3ក៏ស្មើឃើញទេអត់ហងដល់ក្រោយមានទូទួលទេអន់ចប់ហើយចឹងចាញ់ហើយអូបាទនិយាយគេឡើងចាំ3ម៉ោងទៅមានទូធ្វើមុខចឹងណាប្រពន្ធចង់មិនខ្លាចទេធ្វើមុខឲ្យដូចតោបាទចឹងឥឡូវចេះវគ្គនេះបងប្អូនសុំលើកទឹកចិត្តដល់បងរលីនមួយត្រូវហើយហើយឥឡូវគឺថាសັບណៃហើយចុះខ្ញុំធ្វើអីចុះឥឡូវពួកខ្ញុំត្រូវគេពិន័យអត់ទេពួកខ្ញុំទៅណាអត់មានពិន័យទេមែនទេចុះឥឡូវបើសិនជាបងរលីនទាយត្រូវគាត់ចង់ធ្វើអីចំពោះអ្នកទាយចង់និយាយថាអ្នកទាំងអស់គ្នាគឺអត់មានសិទ្ធិធ្វើអីទាំងអស់អញ្ចឹងខ្ញុំអ្នកឈ្នះចឹងខ្ញុំមានសិទ្ធិពីណៃបងស្រីខ្លួនឯងអអរគុណណាស់ដែលបងសុកចិត្តទទួលរងកម្មតែម្នាក់ឯងពួកបងស្រួលចឹងបងអរគុណណាស់រាល់សប្តាហ៍បងជូនពរឲ្យមានចឹងទាំងគេថាគ្រប់សប្តាហ៍ទាំងអស់ហ្មងទៅវាស្រួលអត់ទេតែសប្តាហ៍នេះពិសេសអាចឹងឯងចឹងខ្ញុំពីណៃបងស្រីអឡើងឲ្យលឿនកូនសមាសុកចិត្តដែរចឹងទេឆ្លងដែរតែខ្លួនប៉ុណ្ណឹងដែរចាញ់ព្រាយអត់ទេគាត់ប្រែងខ្ញុំច្បាស់ហ่าប្តីខ្ញុំទៅចូលទូលេខ3នេះអាប្តីយើងចង់ធ្វើបាបយើងណាស់ដឹងខ្លួនទៅស្រីល្អចាំមិនប្រែងនិយាយពាក់មុខតោនេះប្រែងដល់លេខ3ដែរអញ្ចឹងខ្ញុំអត់ជល់នេះហ្នឹងហើយគេចង់ធ្វើបាបយើងហ្នឹងតែមិនអីទេសាច់ញាតិបងប្អូនគាត់តែធ្វើប្រែងធ្វើបាបគាត់ស្លងចាំយកពីណៃពីណៃវាក់ហ្នឹងហ្មងអីវាក់ហ្នឹងមកឡើងមកអញ្ចឹងហើយខ្ញុំ4នាក់អង្គីហើយនេះធ្វើយើងអង្គុយចាំសោយគេទៅឥឡូវចាញ់ខ្ញុំបាញ់និយាយច្រើនទៅទូពីណៃអុយអ្នកមកញ៉ាំអីចោកមាត់ប្រជួយមែនចេះស្អីដែរចោកដៃឡើងឈុតឡើងពីណៃនេះពីណៃរបៀបមិនទៅស្រួលស្រួលបបល7ជុំអត់ទេខ្ញុំខ្សោយខ្ញុំរឺដងបានណែនៅឲ្យស្ងៀមរឺដងបានវាមាន2យើងហ្នឹងឋានៈក្រោយគេយើងត្រូវតែស្ដាប់បងធំត្រែងតែបងអ្នកអូនឯងក៏មកបាត់បងជួយសុំពុកចង់សម្លាប់ងាប់សុំកាតិចអូនប្រេជួយទាញសរងរលិនក្រោយតម្លាក់ចង់មកអញឃើញខោទាហានហ្នឹងមិញបងឃើញជួយទាញចប់កខ្ញុំណាមកប្រវល7ដងមិនរិះដងបាត់ទេដងបាត់ដងបាត់រិះដង7អូខ្ញុំយកឆ្ងល់ហើយចឹងមកហៅមកធ្វើឲ្យជ្រៀងបីបាត់តែប៉ះធ្វើបាបហ្នឹងឥឡូវនេះជាការសនំពរបងសុំពីអ្នកសងខាងសុំដើរចេញព្រោះយើងអ្នកសងខាងអត់មានត្រូវការប៉ះពាល់ប្រៃពុនគេទេអូតែគេត្រូវមានបាត់ពីរបាត់ទៀតហើយឥឡូវចាត់ការនេះឲ្យហ្នឹងហ្មងចាត់ការឲ្យបងហើយចាំភាពបាត់ទៀតអូចាសុជើញប្របល់ប៉ះចុំអត់តិចតិចតិចទេណែអ្នកបងធ្វើឲ្យឲ្យមើលមកគេនេះមកហូនហើយអ្នកបងធ្វើខ្ញុំមើលមកខ្ញុំសិនអ្នកបងធ្វើឲ្យមកជុំអូខេអើខេអូយមើលស្ទើអ្នកបងធ្វើអស់មកបងស្រីពីណាធ្វើដូចបងបើបងឯងបវលទៅចេញកមាន់គេបវលមានស្អីចេញពីជុំម្យ៉ាងម្នាក់ផ្លែគ្នាមកអូយអ្នកបងយល់បោងាប់ឯងអ្នកបងយល់ពីឯងនិយាយតែកម្មខ្លួនឯងដែរអត់ទេមកធ្វើពេលជុំបាទមក1 2 3 4 5 6 7បានមកឯងស្រួលខ្លួនទេអូយជិះក្បាលមួយទៀតអត់តចាប់ទេ3 3 3អត់ទេបាននេះ3កម្មវិធីនឹង3លេខ3ឲ្យធ្វើ3ដងនេះចង់និយាយអូនឯងធ្វើម្ដងមិញរលីនឲ្យឡាយតែនិយាយមករត់ទៅអត់បានមើលតិចមើលធ្វើម្ដងទៀតយកមីក្រូចេញវាវល់ដួលបៃមីក្រូគេណាអ្នកបងល្អមែនមានខ្លាច់ខូចមុខខូចអីខ្ញុំតែខ្លាច់ខូចមីក្រូពីមីក្រូថ្លៃណា My TV មិញភ្លេចមើលអត់ទេបាច់ធ្វើអត់ឲ្យធ្វើណាដោហាត់ប្រានម្ដងបែរដងប្រយ័ត្នរលីនឯងធ្វើយ៉ាងយ៉ាត់របូតកស៊ូមកអូយ2 7 7 7ធ្វើអ្នកបំរើគេទាំងពីរអ្នកអង្គឯងក៏ខំស្រឡាញ់គេម៉េះបងឯងកាន់មិនកាន់ជើងបងស្រីឥឡូវមិនអាចបានរាប់ម៉ោងម្ដងទៀតជំនាញអីគេអត់ដឹងនៅពេញចិត្តរត់ថ្ងៃសៅជំនាញអីគេខ្ញុំជំនាញគេងសម្ញសម្ញលូជំនាញគេងសម្ញសម្ញលូលឺប្តីបោះមោមមកសាក់លូនេះមើលស្ដៀងមកពាក់មីទេអ ha ឡើ
ឆ្កែញីលូឆ្កែឈ្មោះលូផងហេបែងមីបាទឃើញលឺឆ្កែញីលូហ៎អាមានខ្ញុំទេមានអរគុណបាទឥឡូវយើងចង់យកផែកវិញអរគុណបាទឥឡូវយើងនឹងស្ដាប់បទចម្រៀងសុភ័ក្រកោសមាជាបន្តអរគុណចាំមានអីចង់និយាយទៅកាន់បងប្អូនរបស់យើងជឿញបាទចាអរគុណពុកម៉ែបងប្អូនដែលចំណាយពេលវេលាដើម្បីតម្លៃចែកមកទស្សនាផ្ទាល់ផងដែរចែកនឹងតាមដាននៅគេហដ្ឋានអរគុណដែលបានស្ម័គ្រចូលចិត្តនេះខ្ញុំចាបាទហើយស្រាប់ប័ណ្ណទី1ដែលខ្ញុំជ្រើសគឺជាប័ណ្ណនេះខ្ញុំផ្ទាល់ហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងស្ម័គ្រចូលចិត្តគេគុំប្រាប់បាត់ដឹងឯនេះគេដឹងហើយប្រាប់ល្អចាគេប្រាប់ពួកគ្នាយករប័ណ្ណគេចាអរគុណច្រើនអរគុណអ្នកផ្លេងផងដែរចាអរគុណណាជិះលៀបបងសម្មាបាទជិនពើអូនត្រឡប់មកថ្មីស្គមទៅអូនណាមានរំថាអ្នកបងខ្ទឹមខ្ទឹមអីអ្នកបងនេះស្គាល់គ្នា10ឆ្នាំហើយមុនទៅថៃមួយទៅអឺអូយថាលើចឹងថាបែរសុខចិត្តថៅកសៀវយ៉ាបែរលើស្អាតណាអរគុណឥឡូវបងប្អូនទាំងសាធារណជនទាំងអស់គ្នានៅពេលនេះបានអនុញ្ញាតសម្រាប់បន្តិចសិន